Ok,សួស្តីអ្នកនរគ្នាថ្ងៃហ្នឹងឈើមកបង្ហាញចង់បង្ហាញមេរៀនមួយតាក់ទងទៅនឹងអ្នកនរគ្នាគឺ part of speech អញ្ចឹងអ្នកនរគ្នាអាចយកសៀវភៅឬក៏កត់ចូលកន្លែងណាមួយដើម្បីឲ្យព្យាយាមការចងចាំរបស់យើងព្រោះថាឈើអត់បានទៅសេជាភាសាខ្មែរទេអញ្ចឹងមានតែយើងយកចិត្តទុកដាក់ស្ដាប់ហើយទៅសេ note ចំណុចសំខាន់ខ្លួនឯងអូខេអញ្ចឹងមេរៀនដែលឈើចង់បង្ហាញថ្ងៃហ្នឹងគឺតាក់ទងទៅនឹង part of speech ក្នុងភាសាអង់គ្លេសហើយបើខ្មែរយើងមានន័យថាការកំណត់ថ្នាក់ពាក្យហេតុអីបានយើងត្រូវរៀនកំណត់ថ្នាក់ពាក្យនីមួយៗនៅក្នុងភាសាអង់គ្លេសព្រោះថានៅពេលដែលយើងចេះកំណត់ថ្នាក់ពាក្យដឹងពាក្យនឹងមានថ្នាក់ពាក្យជាអីគឺធ្វើឲ្យយើងការអានអត្ថបទជាភាសារបស់យើងជាភាសាអង់គ្លេសរបស់យើងងាយឆាប់យល់ហើយឆាប់ចាំពាក្យផងដែរមួយវិញទៀតអ្នកនរគ្នានឹងរៀនវេយ្យាករណ៍ទៅឆាប់យល់ព្រោះថាយើងរៀនវេយ្យាករណ៍យើងអាចនឹងសរសេរប្រយោគច្រើនហើយយកប្រយោគទាំងអស់ហ្នឹងទៅនិយាយពេលអញ្ចឹងថ្នាក់ពាក្យហ្នឹងគឺវាសំខាន់សម្រាប់យើងមែនតើអញ្ចឹងអ្នកនរគ្នាគួរតែចាំ part of speech ឬក៏ថ្នាក់ពាក្យនៅក្នុងភាសាអង់គ្លេសទាំងអស់មានចំនួន8អញ្ចឹងនៅក្នុងមេរៀនថ្ងៃហ្នឹងឈើនឹងលើកយកចំណុចទាំង8នៃ part of speech ហ្នឹងដើម្បីឲ្យអ្នកនរគ្នាទទួលបានអ្វីដែលឈើចង់បង្ហាញថ្ងៃហ្នឹងផងដែរអញ្ចឹងគេថាpart of speech នៅក្នុងភាសាអង់គ្លេសទី1ហ្នឹងគឺ noun នៅក្នុងភាសាខ្មែរយើងគឺជានាមអញ្ចឹងយើងធ្លាប់រៀននាមនិយមន័យនាមនៅក្នុងភាសាខ្មែរយើងហើយអញ្ចឹងអង់គ្លេសក៏វាស្តៀងគ្នាដែរអញ្ចឹងក្នុងភាសាអង់គ្លេសគេថា noun is a word that names a person, place, thing or idea noun គឺជាពាក្យដែលមានឈ្មោះជាមនុស្សទីកន្លែងវត្ថុឬក៏សម្ភារៈឬក៏គំនិតអញ្ចឹងអ្នកនរគ្នាអាចមើលឧទាហរណ៍បាន example teacher school book and happiness អញ្ចឹងគេថា teacher school book happiness គឺជា noun ហើយគេថា noun ព្រោះថា teacher គឺស្ថិតនៅក្នុងប្រភេទមនុស្សគ្រូបង្រៀនមែនទេ school សាលារៀនគឺជាប្រភេទ place ទីកន្លែង book គឺជាប្រភេទសម្ភារៈ happiness គឺជាគំនិតអញ្ចឹងគេថា teacher school book happiness គឺជា noun ខ្មែរយើងហៅថានាមអញ្ចឹងអ្នកនរគ្នាគួរចាំព្រោះយើងរៀនភាសាអង់គ្លេសយើងដឹងថា reflect ទៅឲ្យលឿន noun ហ្នឹងមានន័យថានាមអូខេខ្មែរយើងនាមហ្នឹងមានន័យថា noun អញ្ចឹងក្នុងភាសាអង់គ្លេសគឺគេអត់សូវនិយាយយើងថា noun ហ្នឹងគឺជានាមអីគឺគេនិយាយ noun គឺយើងដឹងសំដៅលើអីហើយអញ្ចឹងយើងត្រឡប់គិត noun ណាអូខេ good អញ្ចឹងយើងមើលឧទាហរណ៍sentence ទាំងអស់គ្នាប្រយោគទាំងអស់គ្នាគេថា the teacher is reading a book អញ្ចឹងអ្នកនរគ្នាអាចកំណត់ពាក្យ noun បានក្នុងហ្នឹងហើយមានដូចជាគ្រូបង្រៀន teacher book គឺជាប្រភេទសម្ភារៈ yeah អូខេអញ្ចឹងឈើនឹងចូលចំណុចទី2ចំណុចទី2នៃ part of speech គឺបន្ទាប់ពី noun គឺ pronoun មានន័យថាសព្វនាមនៅក្នុងភាសាខ្មែរយើងគេថា a pronoun replaces a noun to avoid repetition អញ្ចឹងមានន័យថាសព្វនាម replaces វាជំនួសឲ្យនាមមានថាវាជំនួសឲ្យនាម to avoid repetition ដើម្បីជៀសវាងការសរសេរដដែល repetition មានថាការសរសេរដដែលអូខេអ្នកនរគ្នាអាចមើលឧទាហរណ៍បានអញ្ចឹងអត់មានអីពិបាកចាំទេសព្វនាមគឺ I ពពួកពាក្យយើងធ្លាប់ឮហើយភាគច្រើន I you he she it we they yeah are you we they he she it គេថា are you we they he she it គឺជា pronoun ឬក៏សព្វនាមអញ្ចឹងវា avoid repetition វាជៀសវាងការសរសេរដដែលដូចម្ដេចជាពិសេសយើងការសរសេរប្រយោគឧទាហរណ៍ sentence Lisa is kind ឃើញទេ Lisa is kind អញ្ចឹង Lisa ភាគច្រើនឈ្មោះគឺមនុស្សស្រីហើយអញ្ចឹងគេអាចសរសេរជំនួស Lisa ហ្នឹងដោយ she អូខេ she is kind អញ្ចឹងយើងអាចសរសេរ Lisa is kind and she is kind ដូចគ្នាអញ្ចឹងដើម្បីកុំឲ្យយើងសរសេរតែ Lisa is kind Lisa is beautiful អញ្ចឹងគេជំនួសទៅដោយពាក្យ she អញ្ចឹងសរុបមកនៅក្នុងប្រយោគហ្នឹងគេថា she គឺជា pronoun អញ្ចឹងយើងត្រូវចាំថា I you we they he she it នៅក្នុងភាសាអង់គ្លេសហ្នឹងគឺជា pronoun ឆ្នាំចូលចំណុច
ទី3ដើម្បីរៀងលឿនតិចដើម្បីកុំឲ្យវិនាទីយើងឃើញច្រើនទៅអត់មានអារម្មណ៍ថាចង់មើលវីដេអូ teacher បន្តទៀតអូខេអញ្ចឹងគេថា verb part of speech ក្នុងភាសាអង់គ្លេសគឺ verb ខ្មែរយើងកិរិយាសព្ទa verb shows an action or state of being អញ្ចឹងគេថាកិរិយាសព្ទវាបង្ហាញនៅសកម្មភាពអូខេបង្ហាញនៅសកម្មភាពអញ្ចឹងឲ្យតែពាក្យណាដែលធ្វើសកម្មភាពគឺយើងចាត់ទុកវាថាវាជា verb ឬក៏ជាកិរិយាសព្ទអញ្ចឹងអត់មានអីពិបាកទេ example run ធ្វើសកម្មភាព eat ធ្វើសកម្មភាព am អូខេ are was play គឺជា verb សិតតែជា verb ហើយអ្នកនរគ្នាត្រូវចាំ verb ហ្នឹងគឺភាគច្រើនវានៅបន្ទាប់ពី subject វានៅបន្ទាប់ពីសព្វនាមប្រធានណាឧទាហរណ៍ they play football every day អញ្ចឹងយើងអាចកំណត់ថ្នាក់ពាក្យ play បានហើយច្រើននិយាយថា verb គឺជាពាក្យដែលនៅបន្ទាប់ពីសព្វនាមប្រធានអញ្ចឹងយើងរៀនមិញហ្នឹង they គឺជាសព្វនាមប្រធានអញ្ចឹង play វាប្រកាសជាគេប្រកាសជាកិរិយាសព្ទភាសាអង់គ្លេសយើងហៅថា verb អូខេអញ្ចឹងច្រើននឹងចូលចំណុចទី3គឺទី4 adjective ហ្នឹងគឺគុណនាម adjective describes a noun or pronoun tell what kind how many which one អញ្ចឹងគេថាគុណនាមគឺជាពាក្យសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមឬក៏សព្វនាមដែលវាប្រាប់យើងអំពីប្រភេទអ្វីមួយចំនួនប៉ុន្មាននាមនឹងចំនួនប៉ុន្មាន which one ថាតើនាមនឹងមួយណាអញ្ចឹងទៅឧទាហរណ៍ example big red beautiful 3ចំនួនអញ្ចឹងវាប្រាប់ថាប្រភេទហ្នឹងមិនប្រភេទធំតូចខ្ពស់ទាបសខ្មៅពណ៌សពណ៌ក្រហមស្អាតអាក្រក់លេខ3លេខ4លេខ5 5 6 7ហ្នឹងគឺវាជាគុណនាមហើយណាឧទាហរណ៍អ្នកនរគ្នាមកឧទាហរណ៍នេះsentence she has a beautiful smile អញ្ចឹងបើសិនជាយើងកំណត់ថ្នាក់ពាក្យនៅក្នុងហ្នឹងពាក្យមួយណាជាគុណនាមគឺប្រកាសជា beautiful គឺជាគុណនាមហើយដោយសារអីគឺវាបញ្ជាក់លក្ខណៈឲ្យ smile អញ្ចឹង smile នេះវាដើរតួជា noun ណាការញញឹមកាលណាលឺពាក្យការគឺវាថ្នាក់ពាក្យជា noun ហើយខ្មែរយើងកាលណាលឺពាក្យការគឺវាជានាមហ្នឹង noun ណាអូខេអញ្ចឹងសរុបមកវិញនាងមានអីគេនាងមានការញញឹមដែលស្រស់ស្អាតមួយអញ្ចឹងនេះ beautiful ហ្នឹងវាបញ្ជាក់លក្ខណៈឲ្យម៉េចបញ្ជាក់លក្ខណៈឲ្យញញឹមការញញឹមហ្នឹងណាអញ្ចឹងគេថាវាជាគុណនាមអញ្ចឹងវាដូចខ្មែរយើងដែរគឺគុណនាមតែងតែនៅមុខនាមឃើញហើយយើងឃើញគុណនាមតែងតែនៅមុខនាមចូលដល់ចំណុចមួយទៀតទី5 adverb គឺជាគុណកិរិយាសព្ទឬក៏គុណកិរិយាណា An adverb describes a verb adjective or another adverb អញ្ចឹងនៅក្នុងនេះគឺគេថាគុណកិរិយាសព្ទវាបញ្ជាក់លក្ខណៈឲ្យកិរិយាសព្ទគុណនាមឬក៏កិរិយាសព្ទមួយផ្សេងទៀតនៅក្នុងប្រយោគនឹងឯងប៉ុន្តែក្នុងនេះបានបង្ហាញតែវាបញ្ជាក់លក្ខណៈឲ្យកិរិយាសព្ទទេតើតើទៅនឹងវាបញ្ជាក់លក្ខណៈឲ្យគុណនាមឬក៏គុណកិរិយាច្រើននឹងបង្ហាញនៅក្នុងមេរៀនផ្សេងទៀតណាដើម្បីឲ្យងាយពួកយើងចាប់យល់កុំឲ្យច្រឡំគ្នាអូខេចឹង it tell how when where or to what extentអូខេអញ្ចឹង
it's tell how វាប្រាប់យើងថាតើវាធ្វើសកម្មភាពនឹងដោយរបៀបណាធ្វើសកម្មភាពនឹងនៅពេលណានៅទីកន្លែងណាឬក៏ជាសកម្មភាពដែលវាពន្យាពេល extend ណា extend មានថាពន្យាពេលអ្វីមួយពន្យាពេលអញ្ចឹងណាអូខេយើងមកឧទាហរណ៍ពាក្យកូនកិរិយាសព្ទមានអីខ្លះមានដូចជាពាក្យ quickly worry yesterday and well ជាដើមណាជាងគេថាពាក្យហ្នឹងវាជាកូនកិរិយាសព្ទ quickly យ៉ាងលឿន worry ណា yesterday ឃើញទេវាបញ្ជាក់អំពីពេលវេលា when ម្សិលមិញហេព្រឹកមិញថ្ងៃមិញ well ហេល្អវាជាកូនកិរិយាសព្ទចឹងអ្នកនរគ្នាអាចមកឧទាហរណ៍បន្ថែមដើម្បីឆាប់យល់អូខេ sentence he ran quickly អញ្ចឹងយើងយកមកន័យគឺថាគុណកិរិយាគឺជាពាក្យសម្រាប់បញ្ជាក់លក្ខណៈឲ្យកិរិយាបញ្ជាក់លក្ខណៈឲ្យ verb នេះអញ្ចឹងយើងមើលនៅក្នុងប្រយោគហ្នឹងថាតើមួយណាជា verb run ឃើញទេយើងទៅរៀន verb ហើយវានៅបន្ទាប់ពី subject run គឺជា verb អញ្ចឹង he run quickly គាត់រត់យ៉ាងលឿនគាត់រត់មិនវាបញ្ជាក់លក្ខណៈឲ្យ run quickly ហ្នឹងណាជាយ៉ាងលឿនបញ្ជាក់លក្ខណៈឲ្យរត់មិនគឺរត់យ៉ាងលឿនអញ្ចឹងសរុបមកគេថា quickly គឺជាគុណកិរិយាសព្ទអញ្ចឹងអ្នកនរគ្នាចំណាំទៅគឺភាគច្រើននៃគុណកិរិយាសព្ទវាបញ្ជាក់ភាគច្រើនវាមាន ly នៅខាងចុងណា ly នៅខាងចុងហើយយើងចំណាំដែរពាក្យ worry ពាក្យ yesterday tomorrow អីហ្នឹងឲ្យតើពាក្យណាដែលបញ្ជាក់លក្ខណៈពីពេលវេលាគឺវាជាគុណកិរិយាសព្ទហើយអូខេ well ក៏ជាគុណកិរិយាសព្ទដែរអញ្ចឹងយើងនឹងយល់បន្ថែមទៀតនៅក្នុងលំហាត់អូខេតែឥឡូវដល់1នាទីដែរវារៀងច្រើនពេលវីដេអូច្រើនពេកគឺយើងអត់ចង់រៀនទេប៉ុន្តែនៅ3ចំណុចទៀតបញ្ចប់អូខេ part of speech ទី6គឺ preposition គឺវាបង្ហាញអំពីទំនាក់ទំនងគ្នារវាង noun ឬក៏ pronoun អូខេហើយនឹងពាក្យដទៃទៀតផ្សេងទៀតណានៅក្នុងនេះរៀងtechnical បន្តិចគេថា preposition គឺជាថ្នាក់ហ្នឹង show the relationship between a noun or pronoun and another word អញ្ចឹងអ្នកនរគ្នាអាចចំណាំទុកទៅថ្នាក់វាគឺជាពាក្យដែលភ្ជាប់ពីឬក៏តាក់ពីពាក្យមួយទៅពាក្យមួយផ្សេងទៀតណាភាគច្រើននៅថ្នាក់គឺវាភ្ជាប់ពីពាក្យមួយទៅពាក្យមួយផ្សេងទៀតអញ្ចឹងពាក្យនឹងពាក្យវាខុសពីប្រយោគណាអូខេគាត់អញ្ចឹងយើងមើលឧទាហរណ៍ឲ្យតែយើងឃើញពាក្យ in អូខេ on អូខេ under អូខេ behind between at អញ្ចឹងពាក្យទាំងអស់ហ្នឹងឯងនៅក្នុងនៅលើនៅក្រោមអូខេនៅក្រោយនៅចន្លោះនៅឯចឹងគេថាពាក្យទាំងអស់ហ្នឹងវាគឺជាថ្នាក់អញ្ចឹងយើងអាចមកឧទាហរណ៍បានថាតើវាតាក់ពីពាក្យមួយទៅពាក្យមួយដល់របៀបណា The cat is under the table ឃើញទេឆ្មាគឺនៅណាគឺនៅក្រោមតុគឺវាភ្ជាប់ពីពាក្យ is ឆ្មាហ្នឹងនៅណា is the table គឺវានៅក្រោមតុឃើញទេវាភ្ជាប់ពីពាក្យមួយទៅពាក្យមួយអញ្ចឹងគេថាពាក្យ in on under behind between at ហើយនឹងមានពាក្យផ្សេងទៀតគឺជា preposition ខ្មែរយើងគេហៅថាថ្នាក់អញ្ចឹងចូលដល់ conjunction ឈ្នាប់ចូលឆ្លោះឈ្នាប់ម្ដងអញ្ចឹងវាស្តៀងទៅនឹងថ្នាក់មិនដែរប៉ុន្តែគេថា conjunction connect word phrases or sentences មានថាវាអាចភ្ជាប់ពាក្យនឹងពាក្យដែរដូចនឹងថ្នាក់ដែរវាអាចភ្ជាប់នឹងphrases phrases ហ្នឹងគឺយើងបកថាជាក្រុមនៃពាក្យអូខេជាក្រុមនៃពាក្យអញ្ចឹងវាអាចភ្ជាប់ក្រុមពាក្យនិងក្រុមពាក្យឬក៏ sentence ប្រយោគនិងប្រយោគអូខេអញ្ចឹងយើងសរុបមកយើងចាំថាថ្នាក់គឺជាពាក្យសម្រាប់តាក់ពាក្យនិងពាក្យហើយឆ្នាប់គឺជាពាក្យសម្រាប់ភ្ជាប់ជាមួយពាក្យនិងពាក្យដូចថ្នាក់ដែរពាក្យមួយចំនួនហើយនឹងកន្សោមក្រុមកន្សោមពាក្យphrases ហើយនឹង sentence ប្រយោគនិងប្រយោគឬក៏ clear និង clear ណាដូចជាពាក្យអីពាក្យ and but or because or though and ហ្នឹងមានថានឹង but នឹងប៉ុន្តែ or ឬ because ពីព្រោះ or though ទោះជាយ៉ាងណាក៏ដោយ or though ទោះជាយ៉ាងណាក៏ដោយឧទាហរណ៍ដើម្បីកាន់តែយល់បន្ថែម I like tea and coffee I like tea and coffee អញ្ចឹងគេថា and នេះគឺជាឆ្នាប់ហេតុអីគឺវាភ្ជាប់ពីពាក្យថា tea ហើយនឹង coffee នៅក្នុងនេះវាអត់មានភ្ជាប់clear និង clear ទេគឺគេដាក់ភ្ជាប់
រវាងពាក្យនឹងពាក្យវាស្ទៀងទៅនឹងធ្នាក់មិនដែរណាអញ្ចឹងយើងអាចចាត់ទុកថា and ហ្នឹងគឺវាដើរតួ2ជាឆ្នោតផងឬក៏ជាធ្នាក់ផងណាតែបើសិនជាយើងសរសេរដើរតួ and នឹងជាឆ្នោតយើងអាចសរសេរបែបនេះ I like tea and she like coffee មានថាខ្ញុំចូលចិត្តតែហើយនាងណាចូលចិត្តកាហ្វេអញ្ចឹងខ្ញុំចូលចិត្តតែគឺជាប្រយោគមួយហើយមួយទៀតខ្ញុំនាងចូលចិត្តកាហ្វេគឺជាប្រយោគមួយទៀតហើយច្រើនបានសរសេរទេច្រើនប្រយោគនៅខាងក្រៅអញ្ចឹងមានថាវាភ្ជាប់ប្រយោគនឹងប្រយោគណាភ្ជាប់ប្រយោគនឹងប្រយោគអញ្ចឹងវាជាឆ្នោតហើយតែក្នុងនេះគឺជាឧទាហរណ៍ភ្ជាប់ពាក្យនឹងពាក្យភ្ជាប់ពាក្យ tea អូខេហើយនឹង coffee ញ៉េអញ្ចឹងចូលដល់ចំណុចចុងក្រោយ15នាទីរៀងច្រើនសម្រាប់យើង3ហើយអូខេgoodចុងក្រោយគឺថ្នាក់ពាក្យយើងគឺ interjection ហ្នឹងគឺជាខ្មែរយើងគេហៅថាឧទានស័ព្ទណា an interjection shows strong feeling or emotion ឧទានស័ព្ទវាបង្ហាញពីអារម្មណ៍ភ្ញាក់ផ្អើលអារម្មណ៍ខ្លាំងក្លាអូខេ emotion ហ្នឹងគឺជាអារម្មណ៍វាមានវាអត្ថន័យដូចនឹង feeling ដែរណា emotionអូខេវាបញ្ជាក់លក្ខណៈអារម្មណ៍ដូចជាយើង surprise ឬក៏យើងភ័យឬក៏យើងស្ញើចសរសើរអីមួយចឹងណាអញ្ចឹងគេថាវានឹងជា interjection ហើយឬក៏ជាឧទានស័ព្ទណាឧទាហរណ៍ជាពីអី oh ឃើញទេ wow orange hey អូខេយើងចំណាំនិយាយ wow that elephant is very big ដំរីនោះគឺធំមែនតើឃើញយើងភ្ញាក់ផ្អើលអារម្មណ៍របស់យើងភ្ញាក់ផ្អើលចឹងណាឧទាហរណ៍ wow they're amazing ឃើញទេមានថាអារម្មណ៍របស់យើងឃើញប្រាសាទអង្គរវត្តយើងឃើញអីមួយដែលយើងគិតថាវាអស្ចារ្យអញ្ចឹងពាក្យថៃគេ wow oh orange hey នេះឲ្យទៅពាក្យលក្ខណៈថា a o យ៉ាក់អីយ៉ាហាហាយើងចំណាំនិយាយអញ្ចឹងវាជាលក្ខណៈ surprise ហ្នឹងគឺវាជាឧទានស័ព្ទហើយអូខេអញ្ចឹងនៅពេលអ្នកនរគ្នាយល់ដឹងអំពី part of speech ឬក៏ថ្នាក់ពាក្យហើយអញ្ចឹងច្រើននឹងមានលំហាត់ឲ្យអ្នកនរគ្នាធ្វើដើម្បីធ្វើលំហាត់បានតតែយើងយល់ពីមេរៀនដែលឈើបានបង្ហាញអូខេអញ្ចឹងឈើនឹងប្រហែលជាចែកមេរៀនជាមួយនឹងលំហាត់ឲ្យយើងធ្វើនៅពេលដែលយើងទៅផ្ទះវិញមករៀននៅពេលល្ងាចនៅក្នុងម៉ោងច្រើនហ្នឹងអូខេអញ្ចឹងវីដេអូឈើគិតថាបរៀនតែប៉ុណ្្នឹងទៅអញ្ចឹងឈើសុំសរុបមកផ្លែសិនអញ្ចឹងសរុបមក part of speech ថ្នាក់ពាក្យមានចំនួនទាំងអស់8មានទី1អីគេ noun pronoun verb adjective adverb preposition conjunction and interjection អូខេអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អីអាចសរសេរនៅក្នុង comment នៅក្នុងវីដេអូហ្នឹងហើយ teacher នឹងព្យាយាមយកមកបញ្ចូលយើងនៅក្នុងថ្នាក់ផ្ទាល់ឬក៏អាច reply នៅក្នុង chat ហ្នឹងផងដែរអូខេអរគុណច្រើនបាយបាយ